ឈ្នួតតែម្នាក់ឯងហ្នឹងអូយគុំឯងរងគុំបានបានទូរអាយរងអាយទេអេ Ladies and gentlemen please welcome to White Horse ពេលបីគាត់ទាំងឡើងហួយពេលគាត់បានច្រើនទេยันริมมีคณาคาអូនមកហើយត្រូវសាច់រឿងសំភារពីអារម្មណ៍ខ្លួនឯងទៅទៅសាអូនឯងសួរកូនឯងមានបងតោះណាអាចមានតោះណាគូពុនផ្លៃខ្នងគូអូបញ្ចប់ថ្នាក់អីដែរគ្រូការសិក្សាការសិក្សាទី9ចាប់ទី9គូអឺហូសាសានិតអេម៉ានណាគ្រូវាឆ្នាំទី17លោកគ្រូមករៀននៅថ្នាក់ណាដែរលោកគ្រូ12អាចទេ12អូមានកិត្តិយស3អ្នកហ្នឹងនៅថ្នាក់ណាដែរ3អ្នកអាចទេអាចទេ12អាចទេ12អាចទេទាំងអស់គ្រូមើលគ្រូគ្រូបរៀននៅស្រ័យដែរខ្ញុំពេញថ្មីខ្ញុំពេញជួពេញគ្រូអឺខ្ញុំស្រ័យខ្ញុំសាយខ្ញុំពេញថ្មីអូណៅណៅស្រ័យណៅអាអូណោះណោះបាន3 4 5 6អូខេ3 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 3